ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាព្រះមហាក្សត្រចេញព្រះរាជក្រឹត្យលុបឈ្មោះមេ PM ខេត្តរតនគិរីដែលបែកធ្លាយវីដេអូចែកលុយកូនកូនសរុប500,000 ដុល្លារចេញពីក្របខ័ណ្ឌកងយុទ្ធពលខេមរភូមិមិនហើយបាទថ្មីថ្មីនេះមានការភ្ញាក់ផ្អើលមួយបានកើតឡើងបាទបន្ទាប់ពីមានកម្មវិធីខួបកំណើតរបស់បាទកូនរបស់មេ PM ខេត្តរតនគិរីឈ្មោះថាកឹមរស្មីបាទដោយក្នុងកម្មវិធីខួបកំណើតបាទនោះលោកកឹមរស្មីបានចែកនៅសាច់ជាទឹកប្រាក់ចំនួន100,000 ដុល្លារបាទក្នុងមួយនាក់ដោយកូនរបស់លោកមានគ្នាចំនួន5នាក់អញ្ចឹងសរុបបាទចំនួនសាច់ដែលត្រូវបានចំណាយទាំងអស់គឺ500,000 ដុល្លារបាទបានលោកបាននិយាយបាទថាចែកលុយដល់កូនកូនថែមទាំងបាទមានផ្ទះលក់ដល់ទៅ540,000 ដុល្លារបាទឯនោះបាទហើយគ្រាន់តែអាវពាក់បាទមួយគឺ2,000 ដុល្លារបាទនិងស្បែកជើងនិងគ្រឿងប្រើប្រាស់ផ្សេងផ្សេងបាទតម្លៃខ្ទង់1,000 ដុល្លារបាទចំណែកឯកូនកូនបានបើកហាងឲ្យថែមទៀតបាទថែមទាំងបញ្ជូនកូនទៅរៀនបាទរហូតដល់ទៅសង្ឃបុរីបាទស្រាប់តែបាទប៉ុន្មាននាទីមុននេះបន្តិចបាទសម្ដេចតេជោនាយករដ្ឋមន្ត្រីបាទនៃព្រះរាជាណាចក្រកម្ពុជាបានបង្ហោះនៅរាជក្រឹត្យបាទក្នុង Facebook page ផ្លូវការរបស់សម្ដេចដែលបាទជាព្រះរាជក្រឹត្យបាទព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថបាទនរោត្តមសីហមុនីបាទព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាត្រាស់បង្គាប់ឲ្យលុបឈ្មោះឧត្តមសេនីយ៍ត្រីកឹមរស្មីមេបញ្ជាការកងអាវុធហត្ថខេត្តរតនគិរីចេញពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទបាទបាទនេះគឺជាបាទព្រះរាជក្រឹត្យរបស់បាទព្រះករុណាបាទព្រះបាទបាទនរោត្តមសីហមុនីបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមឲ្យតាជួយ Like Share បាទនិង Subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីៗជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា